Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់គោលជំនឿដែលត្រឹមត្រូវវាគឺជាគោលគ្រឹះនៃសាសនាអ៊ីស្លាមហើយគោលជំនឿដែលត្រឹមត្រូវគឺមានប្រភពមកពីអល់កុរអាននិងសុនណះនប៊ីមូហាំម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំហើយដូចគ្នានោះដែររាល់ទង្វើពាក្យសម្ដីនិងកាយវិការទាំងឡាយណាដែលកើតចេញពីគោលជំនឿដែលត្រឹមត្រូវគឺអល់ឡោះស៊ុបហានហូវតាអាឡានឹងទទួលយកទុយទៅវិញរាល់ពាក្យសម្ដីនិងកាយវិការទាំងឡាយណាដែលកើតចេញពីគោលជំនឿដែលមិនត្រឹមត្រូវគឺអល់ឡោះស៊ុបហានហូវតាអាឡាមិនទទួលយកជាដាច់ខាតចុះស្ដាប់នៅបន្ទូលរបស់អល់ឡោះស៊ុបហានហូវតាអាឡាដែលមាននៅក្នុងសូរ៉ាអ៊ីលម៉ាអ៊ីតាអាយ៉ាទី5អល់ឡោះស៊ុបហានហូវតាអាឡាទ្រង់បានមានបន្ទូលថាវ៉ាមៃយកហ្វូរប៊ីលអ៊ីម៉ានីហ្វកាត់ហាប៊ីតអាម៉លូហ៊ូវ៉ាហ៊ូវ៉ាហ្វីលអាខីរ៉ាទីមីនអលខាសីរីនហើយអ្នកដែលប្រឆាំងនឹងគោលជំនឿជាការពិតណាស់ទង្វើរបស់គេគឺត្រូវបានលុបចោលអស់ហើយនៅថ្ងៃបរលោកគេស្ថិតនៅក្នុងចំណោមបណ្ដាអ្នកដែលខាត់បងអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលនៅក្នុងសូរ៉ាអ៊ូស៊ូមរអាយ៉ាទី65អល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាវឡាកដអ៊ូហ៊ីយ៉ាអ៊ីឡៃកវ៉ាអ៊ីលលាឌីនមីនកបលិកឡៃនអស្រកតាឡាយះបតនអាម៉លូកាវឡាតគូនណមីនអលខាសីរីនមានន័យថាជាការពិតណាស់យើងបានផ្ដល់វ៉ាហ៊ីដល់អ្នកនិងបណ្ដាអ្នកដែលពីមុនអ្នកជាការពិតណាស់ប្រសិនបើអ្នកបានធ្វើជារិកជាមួយនឹងយើងគឺទង្វើរបស់អ្នកគឺត្រូវបានរលាយសាបសូន្យអស់ទង្វើរបស់អ្នកគឺនឹងត្រូវលុបចោលអស់ហើយអ្នកនឹងស្ថិតនៅក្នុងចំណោមបណ្ដាអ្នកដែលខាត់បង់